สหกาผลัดดอยโรฟาเคมกรุ๊ปน้อมโจลหนึ่งใจใจเปรียงโคลาเปรียงขยอลหนึ่งเปรียงรถกรุ๊ปประเภทជាឈ្មោះប្រាសាទមួយកសាងឡើងក្នុងសម័យអង្គរដោយព្រះបាទរាជិន្ទ្រវរ្ម័នទី1ក្នុងសតវត្សទី10នៃគ្រិស្តសករាជមានចម្ងាយប្រមាណ47គីឡូម៉ែត្រពីទីរួមខេត្តកំពង់ធំសូមអញ្ជើញអស់លោកលោកស្រីអ្នកកញ្ញាចូលរួមទស្សនាស្វែងយល់ពីប្រាសាទនេះជាមួយយើងខ្ញុំដោយមេត្រីប្រាសាទស្វាយអៀមានទីតាំងស្ថិតនៅភូមិស្វាយអៀឃុំចំណាក់ក្រោមស្រុកស្ទោងខេត្តកំពង់ធំមានចម្ងាយប្រមាណ40គីឡូម៉ែត្រភាគខាងលិចទីរួមខេត្តកំពង់ធំនិងមានចម្ងាយប្រមាណ12គីឡូម៉ែត្រពីទីប្រជុំជនស្រុកស្ទោងឈ្មោះស្វាយអៀជាឈ្មោះដែលយើងស្គាល់តាមឯកសារផ្សេងៗរបស់អ្នកស្រាវជ្រាវតែប៉ុណ្ណោះឯអ្នកស្រុកហៅប្រាសាទនេះថាប្រាសាទឬមានអ្នកខ្លះហៅប្រាសាទ3ដោយសម្ដៅទៅលើប្រាសាទនេះមានតួប៉មចំនួន3ប៉ុន្តែសពថ្ងៃតួប៉ម2ទៀតបានរលំបែកបាក់អស់ទៅហើយប្រាសាទស្វាយអៀគឺគេហៅសំដៅទៅលើឈ្មោះភូមិឬឈ្មោះវត្តដោយពាក្យស្វាយអៀផ្សំឡើងពីពាក្យពីរគឺស្វាយនិងអៀស្វាយគឺជារុក្ខជាតិហូបផ្លែដែលអ្នកស្រុកនិយមដាំខ្លាំងណាស់រីឯពាក្យអៀគឺសំដៅទៅលើសត្វល្អិតឬមេរោគដែលតែងតែយាយីទៅលើដំណាំនិងផ្លែឈើផ្សេងផ្សេងដូច្នេះពាក្យស្វាយអៀគឺសំដៅទៅលើស្វាយដែលសត្វល្អិតយាយីកន្លងមកប្រាសាទស្វាយអៀនេះពុំសូវមានអ្នកស្រាវជ្រាវចាប់អារម្មណ៍ដោយប្រាសាទនានានៅក្នុងតំបន់ឡើយប្រាសាទស្វាយអៀសាងអំពីឥដ្ឋរាង4ជ្រុងស្មើប្រវែង4.70ម៉ែត្របែរមុខទៅទិសខាងកើតហើយពីមុនមានតួប៉មចំនួន3រត់ជួរតាមអ័ក្សពីជើងទៅត្បូងសពថ្ងៃនៅសល់តែតួប៉មកណ្ដាលមួយតែប៉ុណ្ណោះប្រាសាទនេះមានទ្វារចំនួន4ទ្វារពិតនៅទិសខាងកើតនិងទ្វារ3ទៀតជាទ្វារបិឆោតដោយពុំមានក្បាច់លម្អអ្វីឡើយនៅទ្វារខាងកើតយើងឃើញនៅសល់ផ្ដែរមួយផ្ទាំងនៅសសរពេជ្រ2ដុំផ្ដែរទ្វារនេះមានក្បាច់លម្អយ៉ាងរស់រវើកដោយនៅផ្នែកកណ្ដាលគេបានឆ្លាក់រូបព្រះឥន្ទ្រគូននៅលើសត្វដំរីអៃរវ័តចំណែកផ្នែកកណ្ដាលក្រុមបង្អស់មានរូបក្បាលរាហូខ្ជាក់កំរងផ្កាអមដោយរូបសត្វតោចំនួន2ខ្ជាក់ក្បាច់បន្តធ្នូឬមួយThank you.
សសរពេជ្រដែលបន្សល់ទុកនៅប្រាសាទអៀសិល្បករឆ្លាក់ជារាង8ជ្រុងដោយមានឆ្លាក់ក្បាច់ជាកងកងលម្អដោយក្បាច់ត្របកឈូកហើយក្បាច់សសរពេជ្រនេះមានទម្រង់ជាលក្ខណៈសិល្បៈរចនាបថតៃរូនាពាក់កណ្ដាលសតវត្សរ៍ទី10ជារួមមកប្រាសាទស្វាយអៀដែលសព្វថ្ងៃស្ថិតនៅខាងលិចជាប់នឹងព្រះវិហារវត្តស្វាយអៀតំណងកសាងឡើងនាពាក់កណ្ដាលសតវត្សរ៍ទី10ពលគឺក្នុងរជ្ជកាលព្រះបាទរាជិន្ទ្រវរ្ម័នគ្រិស្តសករាជ944-967ឧទ្ទិសថ្វាយដល់ព្រហ្មញ្ញសាសនាហើយប្រាសាទនេះពុំមានសល់ផុសតាជាសិលាចារឹកអ្វីឡើយម្ល៉េះហើយយើងពុំអាចដឹងព័ត៌មានច្រើនអំពីប្រាសាទនេះទេយ៉ាងជ្រាលជ្រៅចំពោះការគាំទ្រនិងតាមដានទស្សនាពីសំណាក់អស់លោកលោកស្រីអ្នកនាងកញ្ញានិងសូមថ្លែងអំណរគុណដល់ក្រុមហ៊ុន Rofa Chem Group នាំចូលនិងចែកចាយប្រេងកូឡាប្រេងខ្យល់និងប្រេងរឹតគ្រប់ប្រភេទដែលបានសហការផលិតនិងឧបត្ថម្ភកម្មវិធីនេះសូមជូនពរអស់លោកលោកស្រីអ្នកនាងកញ្ញាមានសុខភាពល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ចនិងខ្ញុំសូមជម្រាបលាសន្យាជួបអស់លោកលោកស្រីអ្នកនាងកញ្ញានេះសប្តាហ៍ក្រោយៗទៀត